សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី 12 ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននិងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកមៃផេនសអំពាវនាវដល់ពួកអ្នកបោះឆ្នោតនៅរដ្ឋខេនតាគីឲ្យគាំទ្រការជំនួសច្បាប់ថែទាំសុខភាពអូបាម៉ាខែរជនលោះរវាងប្រទេសទួរគីនិងអឺរ៉ុបកាន់តែខ្លាំងឡើងក៏ប៉ុន្តែប្រទេសឡាម៉ង់ចង់ឲ្យរដ្ឋាភិបាលទួរគីស្ថិតនៅកណ្ដាលលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងនៅស្ងប់ស្ងាត់ បាតកោបានបន្តពីការប្តឹងចោទប្រកាន់នៅតុលាការនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការសហប្រជាជាតិជំរុញឲ្យអាស៊ានបង្កើតកិច្ចសហប្រតិបត្តិការ ខណៈដែលក្រុមរដ្ឋអ៊ីស្លាមបង្កើតទំនាក់ទំនងនៅក្នុងតំបន់នេះនិងសេចក្តីរាយការណ៍អំពីសង្គ្រាមប្រឆាំងគ្រឿងញៀនដ៏ប្រឡាយរបស់ហ្វីលីពីននៅនេះបានបន្ធូរដៃជាងមុនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកមៃផេនសបានអំពាវនាវដល់ពួកអ្នកបោះឆ្នោតនៅក្នុងរ
ដែល គេ ស្គាល់ ថា Obamacare ដោយ សេចក្តី ព្រាង ច្បាប់ ដែល បាន តាក់ តែង ដោយ ពួក គណៈបក សាធារណរដ្ឋ នៅ វិមាន រដ្ឋសភា Capitol Hill លោក អនុប្រធានាធិបតី Pence បាន និយាយ នៅ ក្នុង សន្ទរកថា មួយ ផ្សាយ តាម ទូរទស្សន៍ ក្នុង ខណៈ ដែល ធ្វើ ដំណើរ ទៅ កាន់ ក្រុមហ៊ុន ធម្មពល មួយ កាល ពី ថ្ងៃ សៅរ៍ នៅ ក្នុង ទីក្រុង Louisville រដ្ឋ Kentucky ជា រដ្ឋ មួយ ដែល តំណាង ដោយ សមាជិក ព្រឹទ្ធសភា Rand Paul ដែល ជា អ្នក រិះគន់ ដល់ ខ្លាំង ម្នាក់ ដល់ សេចក្តី ព្រាង ច្បាប់ ថែទាំ សុខភាព របស់ គណៈបក សាធារណរដ្ឋ លោក អនុប្រធានាធិបតី អាមេរិកាំង បាន និយាយ ថា ខ្ញុំ សូម ប្រាប់ អស់ លោក អ្នក ឲ្យ បាន ច្បាស់ ថា ការ នេះ នឹង ក្លាយ ជា ការ ឆ្លោះ ប្រកែក មួយ នៅ ក្នុង រដ្ឋធានី Washington ហើយ យើង ទាំង អស់ គ្នា ត្រូវ តែ ចាប់ យក ឱកាស នេះ ដើម្បី លុប ចោល នឹង ជំនួស ច្បាប់ ថែទាំ សុខភាព Obamacare យើង ត្រូវ ការ គណៈបក សាធារណរដ្ឋ ទាំង អស់ នៅ ក្នុង សភា ហើយ យើង កំពុង ផ្អែក ពឹងផ្អែក នៅ លើ រដ្ឋ Kentucky នេះ ពួកអ្នកប្រឆាំងសេចក្តីព្រាងច្បាប់នេះបានជំរុញឲ្យរដ្ឋបាលរបស់ប្រធានាធិបតីត្រាំបញ្ឈប់ការគាំទ្រដោយការផ្តល់ប្រាក់បន្ថែមរបស់អូបាម៉ាខែរទៅឲ្យរដ្ឋនានាដើម្បីពង្រឹងកម្មវិធីថែទាំសុខភាពដែលផ្តល់ប្រាក់ដោយរដ្ឋាភិបាលសហព័ន្ធសម្រាប់ពលរដ្ឋដែលមានប្រាក់ចំណូលទាបចំនួន 70,000,000នាក់សេចក្តីព្រាងច្បាប់សម្រាប់ចំនួននេះនឹងកាត់ផ្តាច់ថវិកា បន្ថែមនេះ នៅ ឆ្នាំ 2020 លើក លែង តែ មនុស្ស ដែល បាន ចុះ ឈ្មោះ ក្នុង កម្ម វិធី នេះ រួច ហើយ 2 ឆ្នាំ បន្ត ពី ពួក អភិរក្ស និយម ចង់ បាន ថ្វី បើ មាន ការ ជំទាស់ ប្រឆាំង ក៏ ដោយ ប្រធានាធិបតី Donald Trump បាន ចុះ ផ្សាយ នៅ ក្នុង ប្រព័ន្ធ Twitter កាល ពី ថ្ងៃ សៅរ៍ ថា សេចក្តី ព្រាង ច្បាប់ ចំនួន នេះ កំពុង ជឿន លឿន ទៅ មក លោក Melut Cavusoglu រដ្ឋ មន្ត្រី ការ បរទេស នៃ ប្រទេស Turkey បាន ត្រូវ គេ រារាំង កាល ពី ថ្ងៃ សៅរ៍ មិន ឲ្យ យន្ត ហោះ របស់ លោក ចោតនៅក្នុងប្រទេសហូឡង់ដែលជាការតវ៉ាប្រឆាំងការឡើងដោយយុទ្ធនាការរបស់ទូគីនៅទូទាំងសហភាពអឺរ៉ុបប្រធានាធិបតីរិសិបតៃយិតអេដូកានៃប្រទេសទូគីបានថ្កោលទោសយ៉ាងខ្លាំងដល់ចំណាត់ការនេះដែលបានហៅដៃគូអង្គការអូតង់របស់លោកថាជាសំណល់ពួកណាស៊ីដែលជាការប្រៀបធៀបលើកទី2ដែលលោកបានធ្វើរវាងប្រទេសនៅអឺរ៉ុបនិងពួកណាស៊ីអាល្លឺម៉ង់នៅសប្តាហ៍នេះលោកម៉ារ៉ាត់ថា នាយករដ្ឋមន្ត្រីនៃប្រទេសហូឡង់បានប្រាប់ពួកនាយករដ្ឋមន្ត្រីជាការពិតវាជាការកំណត់សង្កល់ដល់ល្ងង់ខ្លៅមួយខ្ញុំយល់អ្វីដែលពួកគេខឹងសម្បាក៏ប៉ុន្តែជាការពិតវាជាការមិនអាចទទួលយកបានភ្លាមៗបន្ទាប់ពីអធិបាយទាំងនោះទីភ្នាក់ងារព័ត៌មានអាណាដូលូដែលកាន់កាប់ដោយរដ្ឋទូគីបានប្រកាសថាលោកស្រីហ្វាតមែនបេតូលសៃយ៉ានកាយ៉ា រដ្ឋមន្ត្រីក្រសួងអភិវឌ្ឍសង្គមនៅពេលបច្ចុប្បន្ននេះបានឋិតនៅក្នុងប្រទេសអាល្លឺម៉ង់នឹងធ្វើដំណើរទៅកាន់ប្រទេសហូឡង់តាមដីគោកដើម្បីចូលរួមពិធីមួយដែលលោកស្រីក្រុងនឹងនិយាយតែត្រូវបានគេលុបចោលប្រទេសជាច្រើននៅសហភាពអឺរ៉ុបបានជំទាស់ប្រឆាំងដំណើរទស្សនកិច្ចដោយរដ្ឋមន្ត្រីទូគីដែលកំពុងធ្វើយុទ្ធនាការ
មុនពេលការបោះឆ្នោតជាមតិដើម្បីកែប្រែរដ្ឋធម្មនុញ្ញទួគីរដ្ឋាភិបាលទួគីចង់បានទទួលការគ្រប់គ្រងក្នុងចំណោមជនជាតិទួគីរាប់លាននាក់ដែលកំពុងរស់នៅក្នុងសហរដ្ឋសហភាពអឺរ៉ុបដើម្បីផ្ដល់អំណាចកាន់តែច្រើនឡើងដល់ប្រធានាធិបតីរីសេបតាយិតអូដូកានដែលអាចឃើញលោកកាន់អំណាចរហូតដល់ឆ្នាំ2026 លោកស្រីប៉ាកេនហ៊ីប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងដែលរងការប្តឹងចោទប្រកាន់នៅតុលាការបានរក្សាការសោកស្ងាត់កាលពីថ្ងៃសៅរ៍ដែលលោកស្រីប្រធានាធិបតីបានឋិតនៅក្នុងវិមានប្រធានាធិបតីខណៈដែលគូប្រកួតប្រជែងរបស់លោកស្រីបានធ្វើបាតកម្មនៅតាមផ្លូវលោកស្រីប្រធានាធិបតីផាកមិនត្រូវបានគេឮសំឡេងចាប់តាំងពីតុលាការធម្មនុញ្ញបានបោះឆ្នោតជាឯកច្ឆន្ទដើម្បីប្តឹងចោទប្រកាន់លោកស្រីនៅតុលាការកាលពីថ្ងៃសៅរ៍ ហើយមិនបានចាក់ចេញពីវិមានប្រធានាធិបតីដែលនៅទីនោះពួកអ្នកជំនួយការរបស់លោកស្រីបាននិយាយថាលោកស្រីប្រធានាធិបតីត្រូវការពេលវេលាច្រើនថែមទៀតដើម្បីរៀបចំសម្រាប់ការរើទៅកាន់ផ្ទះឯកជនរបស់លោកស្រីពលរដ្ឋកូរ៉េខាងត្បូងរាប់ម៉ឺននាក់ដែលគាំទ្រការបណ្តេញលោកស្រីប្រធានាធិបតីចេញពីតំណែងបានធ្វើបាតកម្មនៅតាមផ្លូវនានាកាលពីចុងសប្តាហ៍ ដែលបានស្រែកហ៊ោហើយនឹងកវីទុងជាតិខណៈដែលក្រុមតែគាំទ្រលោកស្រីប្រធានាធិបតីប៉ាកបានសន្យាតស៊ូអ្វីដែលពួកគេហៅថាអត្តឃាតខាងនយោបាយប៉ូលីសនៅក្នុងទីក្រុងស៊ីអ៊ូលរំពឹងថានឹងមានអំពើហិង្សារវាងក្រុមទាំងពីរជាពិសេសបន្ទាប់ពីបាតកោបីអ្នកបានស្លាប់នៅក្នុងការប៉ះទង្គិចគ្នាចាប់តាំងពីការសម្រេចរបស់តុលាការនៅមកការដួលរលំភ្លាមៗនៃការកាន់តំណែងជាប្រធានាធិបតីរបស់លោកស្រីប៉ាក បណ្ដាមកពីការចាប់ប្រកាន់ថាលោកស្រីប្រធានាធិបតីបានពាក់ព័ន្ធនឹងអំពើពុករលួយដែលមានទឹកប្រាក់រាប់លានដុល្លារគណៈបារាទីយ៉ាចាណតារបស់លោកនាយករដ្ឋមន្ត្រីណារិនដ្រាមូឌីនៃប្រទេសឥណ្ឌាបានទទួលជ័យជំនះដល់លើសលប់នៅក្នុងការបោះឆ្នោតនៅក្នុងរដ្ឋឧត្តរប្រទេសដែលជារដ្ឋដ៏សំខាន់មួយនៅភាគខាងជើងដែលកំពុងផ្ដល់ឲ្យមេដឹកនាំឥណ្ឌារូបនេះនៃជ័យជំនះដ៏ធំសម្រាប់ពាក់កណ្ដាលអាណត្តិរបស់លោក សហប្រជាជាតិជំរុញឲ្យបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍បង្កើតគម្រោងរួមគ្នាមួយដើម្បីទប់ទល់នឹងការគំរាមកំហែងផ្សេងៗដែលអាចបង្កឡើងដោយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅក្នុងតំបន់លោករ៉នខូបិនរាយការណ៍អំពីរឿងនេះពីទីក្រុងបាងកកប្រទេសថៃហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដោយតទៅអង្គការសហប្រជាជាតិបានបញ្ជាក់ថាតំបន់អាស៊ីអាគ្នេយ៍ត្រូវបង្កើតគម្រោងថ្នាក់តំបន់ដល់ទូលំទូលា
ក្រោយពេលដែលយុទ្ធជនជនជាតិអាស៊ីត្រឡប់មកកាន់មេតុភូមិរបស់ពួកគេវិញពីប្រទេសអ៊ីរ៉ាក់និងស៊ីរីការអំពាវនាវរបស់ការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននិងឧក្រិដ្ឋកម្មហៅកាត់ថា UNODC ត្រូវបានធ្វើឡើងក្នុងពេលដែលមានការភ័យខ្លាចអំពីកិច្ចសហប្រតិបត្តិការដែលកំពុងតែកើតមានរវាងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមអាល់កៃដានិងសមាជិកនានានៃក្រុមជ្រុលនិយមរដ្
ននិយាយថាទោះបីជាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍បានពង្រឹងកិច្ចសហប្រតិបត្តិការនិងការចែករំលែកព័ត៌មានស៊ើបការណ៍សម្ងាត់ក៏ដោយក៏វិធានការទាំងនេះគ្រាន់តែជាវិធានការដែលបង្កើតឡើងដើម្បីឆ្លើយតបនឹងតម្រូវការជាក់ស្ដែងភ្លាមៗនិងជាវិធានការមិនស៊ីសង្វាក់គ្នាជាពិសេសនៅក្នុងការដោះស្រាយជាមួយនឹងយុទ្ធជនដែលត្រឡប់មកពីតំបន់មជ្ឈមបូព៌ាវិញតែប៉ុណ្ណោះលោកដូក្លាសបានប្រាប់ VOA ថាលោកបាននិយាយថាវាមានសារៈសំខាន់សម្រាប់អាស៊ានក្នុងការបង្កើតនូវគម្រោងការពារភាពជ្រុលនិយមហិង្សាថ្នាក់តំបន់មួយដែលនឹងត្រូវបង្កើតឡើងស្របទៅតាមប្រទេសនីមួយៗជាបន្តបន្ទាប់ការអំពាវនាវរបស់អង្គការ UNODC ធ្វើឡើងនៅពេលដែលមេបញ្ជាការរបស់ទីបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកលោកឧត្តមនាវីឯក Harry Harris បានបង្ហាញនូវក្តីបារម្ភរបស់លោកថាតំបន់អាស៊ីប៉ាស៊ីហ្វិកបានប្រឈមនឹងគ្រោះថ្នាក់កើនឡើងនៃការវាយប្រហារដែលធ្វើឡើងដោយអ្នកប្រយុទ្ធក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមដែលបានត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញលោកហារីបានថ្លែងនៅក្នុងសន្និសីទមួយនាពេលថ្មីៗនេះនៅក្នុងទីក្រុងញូដេលីប្រទេសឥណ្ឌាថាវាមិនមែនជាទ្រឹស្ដីនោះទេវាគឺជាការពិតគ្រាន់តែនៅក្នុងឆ្នាំមុនក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមអៃស៊ីលបានប្រកាសយ៉ាងច្បាស់ថាខ្លួនមានគោលបំណងសម្លាប់មនុស្សនៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសបង់ក្លាដេសឥណ្ឌូនេស៊ីហ្វីលីពីននិងសហរដ្ឋអាមេរិកជាដើមអ្នកវិភាគនានានិយាយថាយុទ្ធជនជនជាតិអាស៊ីនៅក្នុងតំបន់មជ្ឈមបូព៌ាមានចំនួនប្រមាណជា 1,000 នាក់អញ្ញាធរបានទទួលជោគជ័យក្នុងការរារាំងមិនឲ្យអ្នកផ្សេងទៀតធ្វើដំណើរទៅកាន់ប្រទេសសេរីនិងអ៊ីរ៉ាក់
ប៉ុន្តែជារឿយៗយុទ្ធជនទាំងនោះនឹងធ្វើដំណើរទៅកាន់ប្រទេសផ្សេងៗដើម្បីកិច្ចពិការតាមដានមុននឹងធ្វើដំណើរទៅកាន់ប្រទេសទួរគីកាលពីឆ្នាំមុនអង្គការ UNODC បានបញ្ជាក់ថាការចាប់ខ្លួននិងការសម្លាប់ជនសង្ស័យជាភេរវជននៅប្រទេសឥណ្ឌូនេស៊ីបានកើនឡើងជាង2ដងដែលមានចំនួនរហូតដល់ទៅ170នាក់ប៉ុន្តែសញ្ញានៃការគំរាមកំហែងនៅតែមាននៅក្នុងប្រទេសនេះកាលពីខែមករាឆ្នាំ2016ការវាយប្រហារមួយនៅក្នុងទីក្រុងហ្សាកាតាត្រូវបានគេជឿថាជាការវាយប្រហារលើកដំបូងបង្អស់របស់ក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលនៅពេលនោះការបំផ្ទុះគ្រាប់បែកអត្តឃាតបានធ្វើឲ្យអ្នកវាយប្រហារ4នាក់និងជនស៊ីវិល4នាក់ស្លាប់បាត់បង់ជីវិតកាលពីខែកក្កដាឆ្នាំ2016ការវាយប្រហាររបស់ពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមទៅលើភោជនីយដ្ឋានមួយកន្លែងនៅក្នុងប្រទេសបង់ក្លាដេសបានបណ្តាលឲ្យមនុស្សជាង20នាក់ស្លាប់បាត់បង់ជីវិតនៅក្នុងខែកក្កដាឆ្នាំ2016ដូចគ្នានេះដែរការវាយប្រហារដោយគ្រាប់បែកដៃនៅក្នុងក្លឹបកំសាន្តពេលរាត្រីមួយកន្លែងនៅក្នុងសង្កាត់ភូចុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីបានបណ្តាលឲ្យមនុស្ស8នាក់រងរបួសស្របពេលដែលមានការព្រមានថានឹងមានការវាយប្រហារបន្ថែមទៀតគណៈដឹកការរាជការមួយចំនួនបានចាប់ប្រកាន់ក្រុមជនអន្តរជាតិក្នុងស្រុកថាជាអ្នកវាយប្រហារអាញាធិបតេយ្យម៉ាឡេស៊ីបានចាប់ខ្លួនមនុស្ស15នាក់ដែលរួមមានទាំងប៉ូលីស2នាក់ផងដែរដែលត្រូវបានគេចាប់ប្រកាន់ថាបានផ្តល់ជំនួយដល់សមាជិកពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមក្រុមអាញាធិបតេយ្យបានអះអាងថាការវាយប្រហារនេះត្រូវបានធ្វើឡើងតាមបញ្ជារបស់លោកមូហាម៉េត វ៉ែនឌី មូហាម៉េត ជេឌីដែលជាយុទ្ធជនជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមជនជាតិម៉ាឡេស៊ីម្នាក់នៅស៊ីរីវិជាស្ថានសម្រាប់ការវិភាគគោលនយោបាយដែលមានមូលដ្ឋាននៅក្នុងទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីបានបញ្ជាក់នៅក្នុងរបាយការណ៍ឆ្នាំ2016មួយថាការគាំទ្រដល់ក្រុម ISIS បានធ្វើឲ្យមានកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅថែមទៀតនៅក្នុងចំណោមពួកជ្រុលនិយមនានានៅក្នុងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដីទឹកចំណុចនេះគឺពិតជាមានសារៈសំខាន់កាន់តែខ្លាំងជាងមុនសម្រាប់ទីភ្នាក់ងារអនុវត្តច្បាប់ដែលចាំបាច់ត្រូវតែមានជំនាញយល់ដឹងអំពីក្រុមផ្សេងៗនៅក្រៅដែនដីរបស់ពួកគេរបាយការណ៍នេះបានបន្ថែមថាការផ្ដោតការយកចិត្តទុកដាក់ជាលក្ខចាំបាច់ត្រូវធ្វើឡើងសម្រាប់តំបន់មីនដាណាវរបស់ប្រទេសហ្វីលីពីនជាពិសេសក្នុងចំណោមក្រុមដែលគាំទ្រពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមដែលមានទំនាក់ទំនងជាមួយកន្លែងផ្សេងៗទៀតនៅក្នុងតំបន់ក្រុមទាំងនោះរួមមានក្រុមអាប៊ូសាយាហ្វដែលមានមូលដ្ឋាននៅក្នុងទីក្រុងបាស៊ីឡង់ក្រុមអង្សារុលឃីឡាហ្វាហ្វីលីពីនក្រុមមួតនៅខេត្តឡាណាដេស៊ូនិងក្រុមយុទ្ធជនដើម្បីសេរីភាពអ៊ីស្លាមបងសាម៉ារ៉ូជាដើមលោកធីទីណានផុងសុធិរៈដែលជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យជូឡាឡង់កោនៅក្នុងប្រទេសថៃបាននិយាយថាបរាជ័យផ្នែកយោធានៅក្នុងប្រទេសសៀរីនិងអ៊ីរ៉ាក់នឹងធ្វើឲ្យយុទ្ធជនជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមដែលមកពីតំបន់អាស៊ីអាគ្នេយ៍ធ្វើដំណើរត្រឡប់មកកាន់តំបន់នេះវិញលោកធីទីណានបានប្រាប់ VOA យ៉ាងដូចនេះថាលោកបានបន្ថែមថានេះមានន័យថាតំបន់អាស៊ីអាគ្នេយ៍ត្រូវតែត្រៀមខ្លួនឲ្យហើយនឹងប្រុងប្រៀបសម្រាប់អំពើហិង្សាភេរវកម្មដែលអាចកើតមានឡើងនៅពេលខាងមុខប៉ុន្តែលោកធីទីណានបានបញ្ជាក់ថាតំបន់អាស៊ីអាគ្នេយ៍ត្រូវរៀនពីបទពិសោធន៍កាលពីអតីតកាលក្នុងការដោះស្រាយជាមួយនឹងការគំរាមកំហែងដែលបង្កឡើងដោយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាម Jama'ah Islamiyah កាលពីមួយទសវត្សរ៍កន្លងទៅនេះលោកថ្លែងយ៉ាងដូចនេះថាបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានការភ្ញាក់ផ្អើលបន្ទាប់ពីមានការវាយប្រហារដល់ប្រឡាយនានាដែលធ្វើឡើងដោយក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាម Jama'ah Islamiyah ដែលក្នុងនោះមានទាំងការវាយប្រហារដោយគ្រាប់បែកនៅក្នុងឆ្នាំ2002ទៅលើកោះបាលីរបស់ប្រទេសឥណ្ឌូនេស៊ីដែលបានសម្លាប់មនុស្សជាង200នាក់ផងដែរហេតុការណ៍ដែលបានកើតឡើងជាបន្តបន្ទាប់មកទៀតគឺការដាក់គ្រាប់បែកដែលមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាម Jama'ah Islamiyah នៅក្នុងឆ្នាំ2003នៅឯសន្តិការ JW Marriott ក្នុងទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនឹងការដាក់គ្រាប់បែកនៅស្ថានទូតអូស្ត្រាលីក្នុងឆ្នាំ2004នៅក្នុងទីក្រុងហ្សាកាតាដដែលលោកធីទីណាននិយាយថាប៉ុន្តែលើកនេះនឹងមានភាពគួរឲ្យចាប់អារម្មណ៍ដោយសារឥឡូវនេះអាស៊ានកាន់តែបែកបាក់គ្នាលោកនិយាយយ៉ាងដូចនេះដោយសម្ដៅទៅដល់ករណីដែលប្រទេសខ្លះមានឋានៈដឹកនាំថ្មីនិងមានផលប្រយោជន៍ផ្សេងៗគ្នាលោក Benjamin Zawaki ដែលជាអ្នកនិពន្ធនិងមេធាវីការពារសិទ្ធិមនុស្សបានយល់ស្របថាកិច្ចសហប្រតិបត្តិការឆ្លងតំបន់អាចនឹងមានបញ្ហាប្រឈមលោក Zawaki បាននិយាយយ៉ាងដូចនេះថាពីរដ្ឋធានី Washington ខ្ញុំភីសភាដា VOA ហើយហ្វីលីពីនបានបន្តជំហររបស់លោកតាក់ទងនឹងយុទ្ធនាការបង្ក្រាបគ្រឿងញៀនដល់ប្រឡាយរបស់លោកបន្ទាប់ពីមានគ្រោះថ្នាក់ដល់ប៉ូលីសនិងសញ្ញានៃការរិះគន់ពីសាធារណៈលោក Ralph Jennings រាយការណ៍រឿងនេះពីទីក្រុង Taipei ហើយអ្នកស្រីស៊ូបច្ចិន្ដាជួនសេចក្តីប្រែសម្រួលដូចតទៅលោកឌូថេថេដែលមានវ័យ72ឆ្នាំនិងជាអតីតអភិបាលក្រុងដែលរិះគន់ឥតសំចៃមាត់រូបនេះបានសន្យាថានឹងសម្លាប់ជនល្មើស100,000នាក់និងលុបបំបាត់គ្រឿងញៀននៅត្រឹមខែក្រោយ
ទោះជាយ៉ាងណាខត្តកាល័យរបស់លោកឌូទឺតេបានប្រកាសការពីចុងខែមករាថាការប្រើប្រាស់កម្លាំងប៉ូលីសនៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនត្រូវបានផ្អាកបណ្ដោះអាសន្នសិនផែនការទាំងនោះបានផ្លាស់ប្ដូរបន្ទាប់ពីការចាប់ជំរិតនិងសម្លាប់អ្នកជំនួញកូរ៉េខាងត្បូងម្នាក់កាលពីខែតុលានៅទីស្នាក់ការ Cambodia របស់នគរបាលជាតិហ្វីលីពីននៅក្នុងទីក្រុងម៉ានីលឧបតហេតុនេះបានធ្វើឲ្យលោកឌូទឺតេមានការខឹងសម្បារនិងសង្ស័យពីអ្វីដែលលោកហៅថាអកប្បកិរិយាមិនល្អនៅក្នុងជួរប៉ូលីសនិងការតាំងចិត្តខ្ពស់ក្នុងការលុបបំបាត់រឿងនេះឧត្តមសេនីយ៍ Ronald De La Rosa នាយអគ្គស្នងការប៉ូលីសជាតិបានប្រកាសការពីចុងខែមករាថាលោកនឹងរំសាយអង្គភាពបង្ក្រាបគ្រឿងញៀនហើយតាមដានរឿងអំពើពុករលួយវិញបណ្ដាញសារព័ត៌មាន Foreign Policyបានដកស្រង់ពាក្យសម្ដីដើមរបស់លោកថាយើងនឹងធ្វើឲ្យមានភាពស្អាតស្អំនៅតាមគ្រប់មន្ត្រីជាន់ថ្នាក់ទាំងអស់ការផ្អាកយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់លោកឌូទឺតេដែលពេលកន្លងមកត្រូវបានគេប៉ាន់ស្មានថាបានសម្លាប់មនុស្សប្រមាណជាង 7,000 នាក់បង្ហាញពីការបន្ធូរដៃរបស់លោកជាលើកដំបូងទៅលើគោលនយោបាយដែលត្រូវបានប្រទេសលោកខាងលិចក្រមសិទ្ធិមនុស្សនិងព្រះវិហារកាតូលិកធ្វើការរិះគន់ថ្មីៗនេះផងដែរលោកហ្វីលីមខាញនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានមូលដ្ឋាននៅក្នុងទីក្រុងញូវយ៉កបាននិយាយថាសាធារណជនអំពីយុទ្ធនាការនេះក៏កំពុងកើនឡើងជាបន្តបន្ទាប់បើទោះណាពួកគេធ្លាប់បានជឿជាក់យ៉ាងខ្លាំងទៅលើកិច្ចខំប្រឹងប្រែងប្រឆាំងគ្រឿងញៀនការពីដំបូងទីរបស់លោកក៏ដោយព្រះវិហារកាតូលិកចំនួន86នៅក្នុងប្រទេសហ្វីលីពីនបានថ្កោលទោសលើការដែលត្រូវបានគេសង្ស័យថាជាការសម្លាប់រង្គាលក្រៅប្រព័ន្ធតុលាការនិងបានអំពាវនាវឲ្យមានកំណែទម្រង់ពង្រឹងប្រព័ន្ធច្បាប់ឡើងវិញសេចក្តីថ្លែងការណ៍រួមមួយដែលបានចេញផ្សាយកាលពីដើមខែកុម្ភៈនិងត្រូវបានអាននៅក្នុងការជួបជុំនៅទូទាំងប្រទេសបានហៅកិច្ចខំប្រឹងប្រែងក្នុងការលុបបំបាត់គ្រឿងញៀននេះថារាជការនៃភាពភ័យខ្លាចរបស់ប្រជាជនក្រីក្រពលរដ្ឋហ្វីលីពីនប្រមាណជា 83% ជាអ្នកកាន់សាសនាគ្រីស្ទនិកាយកាតូលិកដែលការនេះធ្វើឲ្យព្រះវិហារមានឥទ្ធិពលខ្លាំងនៅក្នុងសង្គមលោកអានតូញ៉ូលេដេស្មាដែលជាមហាសង្ឃនាយកនៅក្នុងទីក្រុងខាកាយ៉ាដឺអូរ៉ូបានថ្លែងថាយើងសង្ឃឹមថាដោយសារតែវាជាសេចក្តីថ្លែងការណ៍វាគួរតែមានឥទ្ធិពលទៅលើអ្នកដែលគោរពសាសនាគ្រីស្ទនិកាយកាតូលិកលោកជេបាថងបាខាលជាសាស្ត្រាចារ្យជំនួយផ្នែកច្បាប់នៅសាកលវិទ្យាល័យហ្វីលីពីននិយាយថាការសម្លាប់ជនជាតិកូរ៉េនេះគ្រាន់តែជាភាពទន់ខ្សោយរបស់ប៉ូលីសម្នាក់ប៉ុណ្ណោះលោកនិយាយថាមនុស្សម្នាយល់ស្របថាបញ្ហាគ្រឿងញៀនជាបញ្ហាធ្ងន់ធ្ងរនិងត្រូវតែដោះស្រាយប៉ុន្តែពួកគេមិនយល់ស្របចំពោះវិធីសម្លាប់មនុស្សរាប់ពាន់នាក់ដើម្បីដោះស្រាយបញ្ហានេះនោះទេការស្ទង់មតិមួយធ្វើឡើងដោយអង្គការ Social Weather ដែលមានមូលដ្ឋាននៅក្នុងទីក្រុងម៉ានីលកាលពីខែធ្នូបានរកឃើញថា 78% នៃពលរដ្ឋហ្វីលីពីនខ្លាចថាពួកគេឬអ្នកណាម្នាក់ដែលគេស្គាល់អាចក្លាយជាជនរងគ្រោះនៃការសម្លាប់រង្គាលក្រៅប្រព័ន្ធតុលាការបែបនេះក្រុមអ្នកឃ្លាំមើលស្ថានភាពនៅក្នុងប្រទេសនេះនិយាយថាលោកប្រធានាធិបតីមានភាពម៉ឺងម៉ាត់ទាក់ទងនឹងការដកដំណែងមន្ត្រីដែលប្រើប្រាស់អំណាចហួសកម្រិតនិងកាត់បន្ថយអំពើពុករលួយនៅក្នុងជួរប៉ូលីសលោក Raymond Casipol ដែលជានាយកប្រតិបត្តិនៃអង្គការតស៊ូមតិមួយឈ្មោះថាវិទ្យាស្ថានសម្រាប់កំណែទម្រង់នយោបាយនិងការបោះឆ្នោតឬជាភាសាអង់គ្លេសថា Institute for Political and Electoral Reform បាននិយាយថាការងារប្រឆាំងអំពើពុករលួយស្ថិតក្នុងពាក្យសន្យារបស់លោកប្រធានាធិបតីឌូទឺតេនៅមុនការបោះឆ្នោតប្រធានាធិបតីកាលពីខែឧសភាឆ្នាំ2016និងនៅក្នុងសន្ទរកថាចូលកាន់តំណែងរបស់លោកកាលពីខែមិថុនាលោកស្រីរ៉ូណាខាណយដែលជានាយកសាលាអន្តរជាតិមួយនិងជាសមាជិកគ្រួសារអ្នកនយោបាយនៅលើកោះមីនដាណាវភាគខាងត្បូងនៃប្រទេសនិយាយថាព័ត៌មានក្នុងស្រុកនិយាយថាស្ថាប័នបង្ក្រាបគ្រឿងញៀនពិសេសរបស់ហ្វីលីពីននៅតែតាមប្រម៉ាញ់អូក្រិតកម្មគ្រឿងញៀនយុទ្ធនាការទូលាយមួយត្រូវបានគេរំពឹងថានឹងបន្តនៅពេលដែលលោកប្រធានាធិបតីឌូទឺតេជឿជាក់ថាប៉ូលីសមានវិន័យល្អជាងមុនឬលោកឲ្យស្ថាប័នផ្សេងទៀតទទួលខុសត្រូវជំនួសវិញពលរដ្ឋហ្វីលីពីនជាច្រើននិយាយថាការជួញដូរគ្រឿងញៀនមានតាមគ្រប់ផ្លូវនានានៅតាមភូមិនិងបង្កឲ្យមានបទល្មើសនានាទៅលើពលរដ្ឋសាមញ្ញអ្នកខ្លះខ្លាចមិនហ៊ានចេញទៅក្រៅនៅពេលយប់បើយោងតាមរបាយការណ៍គ្រឿងញៀនពិភពលោករបស់អង្គការសហប្រជាជាតិប្រទេសហ្វីលីពីនមានអត្រាប្រើប្រាស់មាតកោដែលគេហៅថាឆាប៊ូច្រើនជាងគេនៅតំបន់អាស៊ីខាងកើតលោក Ernesto Abella អ្នកនាំពាក្យនៃខត្តកាល័យប្រធានាធិបតីបានប្រាប់សារព័ត៌មានហ្វីលីពីនកាលពីចុងខែមុនថាលោកប្រធានាធិបតីអាចនឹងបង្កើតកងកម្លាំងពិសេសដែលអាចរួមមានទាំងយោធាផងដែរក្នុងការដោះស្រាយឧក្រិដ្ឋកម្មគ្រឿងញៀន
លោកខាស៊ីផុលបានថ្លែងបន្តទៀតថាពីរដ្ឋធានី Washington ខ្ញុំស៊ូបេចិនដា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណប្រទេសរុស្ស៊ីបានបង្ហើបឲ្យដឹងពីការពាក់ព័ន្ធរបស់សហរដ្ឋអាមេរិកនៅក្នុងការសន្ទនាក្នុងតំបន់ដែលបានចាប់ផ្ដើមនៅពេលថ្មីៗនេះដោយរុស្ស៊ីបាននិយាយថាការសន្ទនានោះមានគោលបំណងស្វែងរកដំណោះស្រាយតាមរយៈការចរចាដ៏ចលោះនៅក្នុងប្រទេសអាហ្គានីស្ថានចំណាត់ការនេះកើតមានឡើងនៅពេលដែលទីប្រឹក្សាសន្តិសុខជាតិអាហ្គានីស្ថានម្នាក់មានកំណត់ពេលធ្វើដំណើរទៅកាន់ទីក្រុងមូស្គូដើម្បីពិភាក្សាពីការផ្សះផ្សាជាតិជាមួយក្រុមប្រឆាំងបដិអាវុធនៅក្នុងប្រទេសរបស់លោករដ្ឋាភិបាលរុស្ស៊ីបានបង្កើនវិស័យការទូតសម្រាប់អាហ្គានីស្ថានដែលចេញពីការពួយកង្វល់របស់រុស្ស៊ីថាចំណុះនេះអាចលើកទឹកចិត្តឲ្យពួកសកម្មជនរដ្ឋអ៊ីស្លាមឲ្យបង្កើតទីតាំងនៅក្នុងប្រទេសដែលហែកហួរដោយសារសង្គ្រាមនេះហើយនាំចេញពួកភេរវជនទៅកាន់ប្រទេសជិតខាងនៅតំបន់អាស៊ីកណ្ដាលដែលទីបំផុតគម្រាមកំហែងដល់សន្តិសុខរបស់ប្រទេសរុស្ស៊ីជនល្មើសដែលស្ពាយសាកាដោបានត្រូវចាប់ខ្លួននៅក្នុងបរិវេណសេតវិមានភ្លាមៗមុនពេលពាក់កណ្ដាលយប់អាធ្រាត្រថ្ងៃសុក្របន្ទាប់ពីបានផ្លោះរបងនៅក្នុងបរិវេណគេហដ្ឋានផ្លូវការរបស់ប្រធានាធិបតីពួកមន្ត្រីសេវាកម្មសង្កាត់សហរដ្ឋអាមេរិកបានចាប់ខ្លួនបុរសនោះដោយមិនមានឧបទ្ទវហេតុនៅក្នុងសេចក្តីថ្លែងការណ៍ជាលាយលក្ខណ៍អក្សរលោកម៉ាទីនមុលហូឡែនអ្នកនាំពាក្យសេវាកម្មសង្កាត់បាននិយាយកាលពីថ្ងៃសៅរ៍ថាជនស្ពាយសក្តោនោះបានត្រូវឆែកឆេរដែលជាវិធានការការពារជាមុនហើយមិនបានរកឃើញវត្ថុគ្រោះថ្នាក់ទេមនុស្សយ៉ាងហោចណាស់ក៏46អ្នកដែរភាគច្រើននៃអ្នកទាំងនោះជាធម្មយាត្រាជាតិអ៊ីរ៉ាក់បានស្លាប់ហើយមនុស្សជាង140អ្នកសំទោសមនុស្សជាង120អ្នកផ្សេងទៀតបានរងរបួសកាលពីថ្ងៃសៅរ៍នៅក្នុងប្រទេសសេរីនៅក្នុងការផ្ទុះគ្រាប់បែកអត្តឃាត2គ្រាប់ដែលបានដាវទៅលើទីសក្ការៈបូជាសាសនារូបភាពមកពីកន្លែងកើតហេតុបានបង្ហាញពីរថយន្តទេសចរខ្ទេចខ្ទីជាច្រើនគ្រឿងហើយវ៉ែនតាស្បែកជើងទូរស័ព្ទដៃហើយនឹងរទេះរុញបាននៅរៀបពេញក្នុងកំទេចបាក់បែកដែលប្រឡាក់ទៅដោយឈាមប៉ូលីសបានបញ្ជាឲ្យហាងលក់ដូរទំនិញនានានៅក្នុងទីក្រុង Essen ភាគខាងលិចនៃប្រទេសអាល្លឺម៉ង់កំបើកទ្វារនៅថ្ងៃសៅរ៍បន្ទាប់ពីបានទទួលព័ត៌មានដ៏គួរឲ្យទុកចិត្តពីការវាយប្រហារភេរវកម្មដ៏ធំមួយលោករដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីបាននិយាយកាលពីថ្ងៃសៅរ៍ថារដ្ឋាភិបាលរបស់លោកសង្ឃឹមនឹងចាប់ផ្ដើមការចរចាជាផ្លូវការមួយជាមួយប្រទេសកូរ៉េខាងជើងនៅរយៈពេល 3-4 ថ្ងៃបន្ទាប់ទៀតដើម្បីដោះស្រាយចំណុចខាងការទូតដែលបានឃើញប្រទេសទាំងពីរបានរារាំងប្រជាពលរដ្ឋរបស់ប្រទេសទាំងពីរមិនឲ្យចាកចេញកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com